នៅលើពិភពលោកយើងនេះមានអាវុធជាច្រើនប្រភេទកំពុងប្រើប្រាស់ក្នុងសង្គ្រាមហើយការប្រើប្រាស់សម្ភារៈទាំងនោះគឺតម្រូវសមស្របទៅតាមសមរភូមិនិងទីតាំងយុទ្ធសាស្ត្រនីមួយៗផងដែរទូយ៉ាងដូចជាកាំភ្លើងត្បាល់វាមានទូរទីគ្រប់គ្រងដល់ការប្រយុទ្ធថ្មើរជើងនៅពេលដែលកងទ័ពទាំងសងខាងប្រឈមមុខដាក់គ្នាជិតបំផុតគឺមិនអាចប្រើប្រាស់អាវុធធនធ្ងន់ដើម្បីបាញ់គ្រប់គ្រងបាននោះទេគឺតម្រូវឲ្យមានអាវុធមួយដែលអាចជឿជាក់ថាបាញ់ចំគោលដៅបានល្អនិងមានប្រសិទ្ធភាពខ្ពស់និងទាន់ស្ថានភាពហើយអាវុធដែលអាចធ្វើរឿងបែបនេះបានគឺមានតែកាំភ្លើងត្បាល់មួយប៉ុណ្ណោះបើនិយាយពីកាំភ្លើងត្បាល់នេះទៀតសោតវាមានច្រើនស៊េរីនិងច្រើនប្រភេទខុសគ្នានិងទៅតាមប្រទេសដែលផលិតវាក្នុងវីដេអូមួយនេះខ្ញុំនឹងលើកយកកាំភ្លើងត្បាល់មួយប្រភេទរបស់រុស្ស៊ីមកនិយាយគឺ120មីលីម៉ែត្រពី B11 Mortar កាំភ្លើងត្បាល់ធន់ធ្ងន់ប្រភេទ120មីលីម៉ែត្រពី B11 Mortar វាត្រូវបានផលិតដោយសហភាពសូវៀតគឺប្រទេសរុស្ស៊ីបច្ចុប្បន្នវាត្រូវបានផលិតក្នុងឆ្នាំ1981ដែលធ្វើទំនើបកម្មចេញពីស៊េរីចាស់របស់ខ្លួនហើយកាំភ្លើងត្បាល់ពី B11 Mortar នេះមានទម្ងន់210គីឡូក្រាមប្រើប្រាស់គ្រាប់ប្រភេទ120មីលីម៉ែត្រដែលអាចបាញ់បានចម្ងាយចាប់ពី0.46គីឡូម៉ែត្រដល់7.18គីឡូម៉ែត្របាញ់បាន15គ្រាប់ក្នុង1នាទីកាំភ្លើងត្បាល់ប្រភេទនេះអាចបាញ់បន្តរយៈជិតនិងឆ្ងាយដើម្បីគ្រប់គ្រងដល់ទ័ពថ្មើរជើងដែលវាបាញ់ចំគោលដៅយ៉ាងមានប្រសិទ្ធភាពបំផុតនិងប្រើប្រាស់ឧបករណ៍សម្រាប់ឆ្លុះមើលគោលដៅប្រភេទ MPM44M និងមានកង់សម្រាប់បម្លាស់ទីហើយវាប្រើប្រាស់កម្លាំងទាហានចំនួន5នាក់សម្រាប់ប្រតិបត្តិការសពថ្ងៃយើងឃើញវត្តមានរបស់វាកំពុងប្រឡូកក្នុងសង្គ្រាមនៅមជ្ឈមបូព៌ាទូយ៉ាងដូចជាសង្គ្រាមនៅស៊េរីនិងសង្គ្រាមរវាងអាមេរីនិងអាសេបៃសង់នៅតំបន់ណាកូណូការ៉ាបាក់ប្រទេសដែលប្រើប្រាស់វាមានដូចជាអាសេបៃសង់អេស៊ីបសុកស៊ីលីទុយអានីកូទីវ៉ាអេស្តូនីប៉ូឡូញអ៊ុយក្រែនរុស្ស៊ីអូបេគីស្ថាននិងកាហ្សាក់ស្ថានជាដើម